băng hot nơi island ra te ra đi kê te sâm nhập kê mà đa lên pê là sâm ra bọn miền bọn chọc sâm ra ai kê mà lên nâng te nâng te ra đi nè đây kê cứ tình con co nâng muối cứ ra đi nâng stê kê tình sát na tê sư phiếp ngạt miền ลาน khmien มอเตอร์ khmien ស្អី ហ្នឹង មាន ទូក 1 គេ ទូក 1 គេ បើក មក នេះ កោះ 1 សម្រាប់ មាន ម្ចាស់ កោះ ហ្នឹង ហើយ នេះ កោះ ទេរ៉ាឌី កោះ នេះ នេះ សដើម ឈើ សត្វ ដើម ស្រល ពេញ នៅ លើ ដី ហ្នឹង ដើម ស្រល ទាំង អស់ មក នេះ សត្វ ដើម ស្រល ហ្នឹងទីដើមស្រល់នឹងកោះវាដីវាលហូតមកជុំនឹងហូតមកដល់នេះនេះពយវាធំនឹងឯងហើយហ្នឹងនេះគឺកន្លែងអាចមុជទឹកបានកន្លែងណាក៏បានដែរមកជុំកោះហ្នឹងគឺសត្វថ្មហើយដីទឹកគឺស្អាតថ្លាឆ្វង់តែក៏ចង់មុជពេលណាក៏បានដែរចង់ហែលទឹកលេងហើយនេះSnowmobile អានេះច្រឡំ Snowmobile អាហ្នឹងគេហៅម៉ូតូជិះលើទឹកគេហៅwater ski អង់គ្លេសហៅ water ski នេះផ្ទះគេនេះនេះគេកំពុងជុំគ្នាញ៉ាំម្ហូបពេលព្រឹកគឺថ្ងៃអាទិត្យថ្ងៃទឹកខែ7ថ្ងៃទី2បងនាំគ្នាអង្គុយញ៉ាំម្ហូបហ្នឹងជុំគ្នាបងប្អូនកូនចៅនេះសិតតែគ្រួសារខ្ញុំកូនខ្ញុំទាំង3នាក់ហើយកូនវាហើយនឹងស្ទីវស្អែកស្អែកខាងស្ទីវស្អែកបានគេមកពេលពួកខ្ញុំទៅពួកនឹងមកពួកជឿនគ្នាពេកតែអត់គេញ៉ាំចុះគ្នាបានថាជាបានផែ20នាក់ដែរបងប្អូនគ្នាគេងបាននេះផ្ទះកូនផ្ទះហ្នឹងតូចទេប៉ុន្តែបន្ទប់3អាក្រុម2ខាងលើគឺសិតខាងលើបន្ទប់តែ1ទេគឺថាកន្លែងគេ open space ហ្មងហើយគេមកដាក់ខែមួយមួយទៅនៅជាន់ខាងលើហ្នឹងគេដាក់ខែមួយមួយទៅនាំគ្នាគេងនៅហ្នឹងទៅបានប្រហែល20នាក់ទាំងអស់គ្នាតែខលបងនឹងឈ្មោះគេហៅ Premier Land Island តែជឿណាតបោត្រីណាបងនឹងតិចទៀតយើងនាំមកទៅស្ទូចត្រីឲ្យបានត្រីមកយកមកធ្វើជាញ៉ាំនៅនឹងសប្បាយមែនតើនេះនៅថយម្ខាងថយម្ខាងទៀតនេះគឺបើអានេះនៅតាមខាងនោះប្រហែលជាជាប់ដីខាងហ្នឹងអត់មានកោះឯអស់ខាងនេះមកកោះអូខេប៉ុណ្ណឹងចុះបាយបាយ Happy Fourth everyone 2016 Fourth of July vacation Bye bye ឯងហូងដាក់ទូកហូងនេះសម្រាប់ដាក់ទូកពេលខែល្ងាគេយកទូកមកឡើងចតនៅក្នុងហូងហ្នឹងឯងគេមានទូកមួយមាន water ski មួយគឺទូកជិះលើទឹកមួយហើយនឹងទូកអូសសម្រាប់ហ្នឹងដាក់នៅខាងនោះកន្លែងផែចុះទូកនៅខាងនោះ
cho tu khăn này bán khăn nó bán cứ thà bằng lại nó cứ bằng chung với mà beautiful beautiful bye bye everyone happy fourth.